លាំង Vigor ជាឯកដោះរបស់លោកអ្នកសាប៊ូបណ្ដោះសក់សរ៉ាន់បំបត្តិជ្រុះជួយបាត់គ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់បើគម្របអាដេឈ្នះអស្ទែអាដេឈ្នះចែកច្រើនចែកពិតពិត Zoras ជាភេសជ្ជៈប៉ុន្តែកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងអម៉ាឃូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អមាខូលអនុភាពនៃធម្មពលម៉ាណាជាសាប៊ូបោកគក់ដែលមានគុណភាពខ្ពស់អាចជម្រះភាពកខ្វក់បានស្អាតល្អម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អយ៉ាងស៊ីគ្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទឹកដោះគោប៉ាក់ឆងផលិតពីទឹកដោះគោសុទ្ធ 100% ខ្ញុំនឹងទស្សនារកការផ្សាយផ្ទាល់របស់ក្រុមការងារ TVSB បាទខ្ញុំបាលីហុងបាទកំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវបាមនីរ៉េតកាយនឹងផ្លូវ296ដែលស្ថិតនៅក្នុងសង្កាត់ទួលស្វាយប្រៃខណ្ឌបឹងកងបាទដែលរថយន្តតូរី2ដំណប់កៅអីមួយគ្រឿងបាទបានរេចង្កោទៅបុកនឹងបង្គោបាទភ្លើងបាទបំភ្លឺផ្លូវបាទបណ្ដាលឲ្យបាក់អស់ចំនួន1កង់បាទនឹងរងការខាររថយន្តបាទនៅផ្នែកខាងមុខហើយដែលទីតាំងកាត់ហែននេះបាទគឺស្ថិតនៅតាមម្លាយផ្លូវមនីរ៉េតកាយនឹងផ្លូវ296បាទដែលរថយន្តម៉ាតូរីមួយគ្រឿងនេះយើងអត់ដឹងថាការបាក់បោរបស់គាត់បាទពីណាទៅណាទេបាទលុះមកដល់ត្រង់ចំណុចកាត់ហែនក៏បានរេចង្កោទៅបុកនឹងបង្គោភ្លើងបំភ្លឺផ្លូវបាទដែលរថយន្តខាងលើគឺពាក់ស្លាកលេខភ្នំកកណ្ដាល 2A09 និង 84កណ្ដាល 2A09 និង 84បាទគឺរងការខូចខាតនៃផ្នែកខាងមុខបាទនៃរថយន្តតូរីនេះហើយបាទយើងអត់ដឹងថាតកងបាទម្ចាស់តកងគាត់ទៅណាទេបាទហើយឥឡូវខាងបាទសមត្ថកិច្ចជំនាញចរាចរណ៍ក៏បានចូលមកដល់ទីតាំងកន្លែងកើតហេតុនេះដែរបាទដើម្បីធ្វើការបាទយកយន្តទៅរក្សាទុកនៅឯស្នងការនគរបាលរាជធានីភ្នំពេញបាទដើម្បីឲ្យធ្វើចាំធ្វើការអស្ចារ្យទៅពេលក្រោយទៀតបាទលោកមហារាជតកងហើយយើងសាកសួរនេះមើលបងបងមិនសុំសុំមុនបងមកបងមកពីណាអូនបាទបងបាទអត់ចឹងបងមកបាទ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 ឥឡូវក៏សុំជូនដូចនេះសិនបាទហើយបាទដែលទីតាំងកន្លែងគឺស្ថិតនៅក្នុងសង្កាត់បាទទួលស្វាយប្រៃទី2ខណ្ឌបឹងកង្កងបាទឥឡូវយើងចាំសាកសួរគាត់ទាំងអស់គ្នាតែតាមបណ្ដាផ្លូវព្រះមនីរេនេះបាទកាយនៅផ្លូវទី294នេះបាទបាទឥឡូវខាងបាទរមោក៏បានបាទសាងបាទអីវ៉ាន់បាទយកដាក់រមោមួយទៀតដើម្បីទុករថយន្តបាទនៅទីនេះដើម្បីរក្សាទុកយកទៅខែស្នងការនគរបាលរាជធានីភ្នំពេញបាទចរាចរណ៍ផ្លូវគោកដើម្បីធ្វើចាំធ្វើការផ្សាយទៅក្រៅនេះដើម្បីប៉ះសម្បត្តិរត់មកមិនដំបងបាយបងមកពីណាបងសួរទីមកបងបងមកពីណាវិញអូបាយបងមកពីត្បូងទៅជើងវិញយ៉ាងតាមបណ្ដាផ្លូវ294ហ្នឹងហើយមិនមកដល់ត្រង់ចំណុចកណ្ដាលបាយរេចង្កោទៅបុកទៅបាត់ទៅនោះក៏រដាក់ការនៅវត្តប្រពុទ្ធទៅឡើងទៅអូស័យអូបាទដាក់ការនៅវត្តប្រពុទ្ធហ៎អូពេលហើយខ្ញុំមកដល់កន្លែងនេះបាទព្រះអង្គឲ្យជន់ប្រាំអាស៊ីគឺខ្ញុំឯកន្លែងនេះគឺមានឡានគេទំនើបអញ្ចឹងមនុស្សវាច្រើនបាទចូលមកតាមបោះតាមនោះណាបាទកន្លែងនេះគឺមានមនុស្សដែរហើយកន្លែងឆ្លងកាត់នោះក៏មនុស្សបាទអញ្ចឹងខ្ញុំសម្រេចចិត្តថាខ្ញុំមកបើកាច់មកបុកបើថាខ្ញុំទៅត្រង់ខ្ញុំប៉ះពាល់មនុស្សអូសូមជួយបងទៅត្រង់ប៉ះពាល់មនុស្សបាទឥឡូវអញ្ចឹងខ្ញុំជៀសពីមនុស្សមកខ្ញុំយកឡើងបងហ្នឹងហើយប្រាំងវ៉ាស៊ីមែនបងគឺប្រាំងវ៉ាស៊ីបងអូប្រាំងស៊ីទេដូចវាដូចដាច់ដូចអត់ដាច់អត់មានប្រាំងទៀតរត់ខ្ញុំបើកពីប្រវត្តិពីភ្នំពេញអស់ពីនេះមកដល់នេះអត់អីផងសំមកដល់កន្លែងខ្ញុំបាត់ទៅជន់ទៅវាអត់ស៊ីបងអូដល់កន្លែងខ្ញុំថាល្បឿនខ្ញុំថយល្បឿនតិចតិចណាបាទបើមិនខ្ញុំបើកលឿនយ៉ាងណាទេពេលហើយថយល្បឿនតិចតិចមកដល់រត់បាត់ទៅខាង
ឡើងអូស្រីអូអូហើយបាយក៏រីពីគាត់មិនងងទៅគឺចិត្តពេលប្រាំងអាស៊ីទៅគឺពាក់ក្រាផ្លូវប្រាំងអាស៊ីទៅហើយមិនរឹងវាច្រើនជាងសុចបត់ដើម្បីបុកបកោផ្លូវហ្មងទៅបាទបាទហើយមិនអីបងខ្លួនមួយថ្ងៃដូចជាត្រូវក្នុងស្ទមអីបាទខ្ញុំអត់ដឹងទេព្រោះវានៅចុកអូចុកកាន់ធំទៅបងអីបាទអរគុណច្រើនបងអរគុណបាយបងតាឯងទេមិនអីបងបាទគាត់បានបញ្ជាក់អីបាទគឺរថយន្តគាត់បាទគឺបើកតាមផ្លូវ296បាទគឺពីត្បូងទៅជើងលើទៅហេតបាទក៏គាត់ប្រាំងមកឡានក៏អត់ស៊ីហើយក៏គាត់បានទិញម៉ូតូនិងរថយន្តច្រើននិងមនុស្សច្រើនហើយក៏គាត់សម្រាប់ចិត្តបាទគេចិត្តមកបុកនឹងបង្កោផ្លូវនេះចុះបាទដើម្បីកុំឲ្យប៉ះពាល់ដល់ជីវិតរបស់បងប្អូនជាតិរដ្ឋនិងអ្នកដទៃទៀតចឹងក៏សុចិត្តសម្រាប់ចិត្តមកនេះដោយសារតែឡានគាត់គឺប្រាំងអត់ស៊ីបាទអាចចំពោះទីតាំងកាត់ហើយយើងសូមបញ្ជាក់គឺនៅតាមបណ្ដាផ្លូវ296កាយនឹងផ្លូវមនីរ៉េដែលស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃទី2ខណ្ឌបឹងកេងកងដែលរថយន្ត2ដកក្រៃតូរីគឺបានបុកបាក់បង្គោលភ្លើងយ៉ាងពេញលំហឹងបាទតាមបណ្ដាផ្លូវ5មនីរ៉េដែលរថយន្តគាត់គឺពាក់ស្លាកលេខកណ្ដាល 2A09-84 កណ្ដាល 2A09-89 បាទគឺរងការខូចខាតនៃផ្នែកខាងមុខនៃរថយន្តតូរីនេះបាទឥឡូវបាទយើងទុកឲ្យសមត្ថកិច្ចជំនាញច្រាចរបាទលោកគោធ្វើការបងប្អូនអរគុណណាស់ព្រមទទួលសេចក្ដីជូនដែរនិយមនឹងទស្សនារកការផ្សាយផ្ទាល់របស់ក្រុមការងារ TVSB ខ្ញុំបាទលីហុងបាទនិងក្រុមការងារសម្បត្តិនិបចប់អេលីកាឡាយទៅនិបចប់បាទរកព័ត៌មានលម្អិតយើងនឹងធ្វើការអាប់ដេតទៅលើគេហទំព័រ Page TVSB បាទហើយនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានពីបងប្អូនប្រជាពលរដ្ឋនៅសមត្ថកិច្ចនៅទីតាំងកន្លែងការផ្សាយផ្ទាល់Viger ជាភេសជ្ជៈបកកម្លាំងដែលអាចឲ្យលោកអ្នកមានអារម្មណ៍សុខថ្លាពេញមួយថ្ងៃ Viger ជាអាយដលរបស់លោកអ្នកសាប៊ូបណ្ដោះសក់សរ៉ាន់បំបាត់ជ្រុះជួយបាត់គ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់ទំនាក់ទំនងលេខទូរស័ព្ទ0889998887 010868642បើគម្របអាដេឆ្នាអូស្ទែអាដេឆ្ងាញ់ចែកច្រើនចែកពិតពិតទំនាក់ទំនងចែកចាយបន្ត011500600 Zoras ជាភេសជ្ជៈបកកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម៌ពលនិងបន្សាបជាតិស្រវឹងអមាខូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អមាខូលអនុភាពនៃធម្មពលទំនាក់ទំនងចែកចាយបន្ត017577755ម៉ាណាជាសាប៊ូបោកគក់ដែលមានគុណភាពខ្ពស់អាចជម្រះភាពកខ្វក់បានស្អាតល្អម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទំនាក់ទំនងលក់ដុំនិងរីតាមរយៈលេខទូរស័ព្ទ0966686388 0119689យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទំនាក់ទំនងលេខទូរស័ព្ទ0156661038ទឹកដោះគោប៉ាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% ទំនាក់ទំនងចែកចាយបន្ត081967668 ទាញយក One FKX និង FTV FB Elony ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស